ពីមុនជាកសិករដែលគាត់ដាំដំណាំឈើផ្លែគឺគាត់ដាំដោយគ្រាប់ម្ដងគ្រាប់ហើយយកមកដាំតែឥឡូវនេះកសិករគាត់មានបច្ចេកទេសថ្មីថ្មីគឺគាត់ផ្សាំកូនយកមកដាំវិញផ្សាំមែកណាយកមកដាំហើយឆាប់បានផលដូចចាកាស្វាយកាទីនេះអញ្ចឹងរយៈពេលតែ3ឆ្នាំចាប់ដាំឲ្យផលគេមានផ្កាមានអីបាត់តែបើយើងដាំដោយគ្រាប់វិញណា6ឆ្នាំ7ឆ្នាំមកត្រូវឲ្យផលយើងហ៎ត្រូវហើយបើយើងអត់ផ្សាំទេវាយូរដាក់តាមគ្រាប់ហ៎ហេឥឡូវមកដល់កន្លែងហ្នឹងចង់សួរហ្មងចង់សួរមានរឿងនោះឯងហ្នឹងណាដើម្បីដាំស្វាយកាទីឲ្យបានផលល្អតែយើងត្រូវធ្វើម៉េចមានអីពិបាកឬសារការដាំដោះយើងសំខាន់បំផុតគឺការជ្រើសពូជដូចស្វាយកាទីអញ្ចឹងឃើញអត់យើងជ្រើសពូជល្អរយៈពេល3ឆ្នាំវាចាប់ផ្ដើមចេញផ្កាចេញក្តឹបមើលឃើញក្តឹបវាផ្លែវាចេញមកល្អមែនទែនហ្នឹងដោយសារការជ្រើសពូជរបស់យើងត្រឹមត្រូវយើងថាអត់ជ្រើសពូជខ្លាយត្រូវហើយការងារដាំដោះគឺសំខាន់ផុតគឺជ្រើសពូជដែលជ្រើសពូជបានល្អហើយប្រមូលផលក៏បានច្រើនដូចស្វាយកាទីនេះអញ្ចឹងតែសួរមួយទៀតយើងត្រូវធ្វើម៉េចដើម្បីឲ្យស្វាយកាទីយើងកាន់ផ្កាកាន់ក្តឹបឲ្យផ្លែច្រើនយើងត្រូវធ្វើម៉េចទៅអូដើម្បីឲ្យកាន់ផ្កាឲ្យផ្លែបានច្រើននៅពេលដែលចុងរដូវភ្លៀងយើងត្រូវដាក់ជីដែរសារនេះយើងឆូតវានៅរងកណ្ដាលទៅយើងដាក់ជីហើយយើងកប់វិញអញ្ចឹងកាលណាពេលដែលភ្លៀងមកទៅវាសាយភាយអាជីហ្នឹងនេះវាទៅជួយបំពន់ដើមស្វាយចន្ទីរបស់យើងធ្វើឲ្យវាលូតលាស់ល្អហើយការពារកាន់ដឹបកាន់ផ្លែអញ្ចឹងណាយើងត្រូវដឹងថាមេឃវាត្រឹមណាឬវាត្រឹមហ្នឹងអញ្ចឹងយើងឆូតដាក់ជីទៅធ្វើឲ្យវាសាយភាយហៅថាជាតិជីហ្នឹងទៅដល់ដើមស្វាយចន្ទីរបស់យើងធ្វើឲ្យវាសុខភាពល្អត្រូវហើយការងារដាំដុះគឺយើងត្រូវតែមានជីដើម្បីជំនួយដល់ផលដំណាំរបស់យើងទៅដំណាំរបស់យើងបានល្អហើយចុះបើសិនមានសត្វល្អិតមកយាយីដំណាំរបស់យើងយើងត្រូវធ្វើម៉េចរាសាកសិករបច្ចុប្បន្នណាគាត់មានភាពឆ្លាតវៃមែនទែនជាមួយនឹងវិធីការពារកុំឲ្យមានសត្វល្អិតយាយីអញ្ចឹងរាសាឃើញអត់មើលដើមស្វាយចន្ទីមួយមួយចេញផ្កាឡើងស្រស់គ្នាហ្មងឃើញទេរាសាគាត់ការពារបានល្អត្រូវហើយខ្ញុំគិតថានរណោឯងតែមើលចាកស្វាយចន្ទីមួយទៀតគាត់គេកំពុងប្រមូលផលហ៎នៅខាងណាមកខាងណាទីនេះវិញគឺមានអាយុ6 7ឆ្នាំហើយឃើញដើមធំធំហ៎ចុះដើមធំធំល្អមែនតែបើតាមខ្ញុំដឹងដើមឈើដែលងាយស្រួលប្រមូលផ្លែជាងគេគឺស្វាយចន្ទីហ្នឹងហ្មងមិនចឹងដល់សារមិនមើលយើងមិនបាច់ឡើងហត់ទៅបេះនៅលើឯនេះជួយទៅពេញដីយើងដើរទៅរើសហ្នឹងក៏បានដែរពេលប្រមូលផលងាយស្រួលនេះតែដល់សារថារដូវប្រមូលផលស្វាយចន្ទីតែចកានេះដូចអត់មានថាផ្លែដែលយើងត្រូវរើសអស់ហើយលេងចឹងអូយើងមកយឺតពេលហ្នឹងគេប្រមូលផលហើយអស់ហើយហ្នឹងណោនៅចកាខមុកអត់គេកំពុងប្រមូលអូកាស្កលនៅទីនេះលឿនណោះហ្នឹងអូមានផលខ្លួនប្រមូលផ្លែតនេះចាំមកការទៅណោះដឹងស្វាយចន្ទីមាន2ពណ៌មានពណ៌ក្រហមហើយនិងពណ៌លឿងចង់ដឹងថាមួយណាឆ្ងាញ់ជាងទេសាហេណូថតលឺចាស់ចាស់ពីដើមគាត់និយាយហ៎គាត់ថាសត្វឆ្មាមិនថាខ្មៅមិនថាសមិនថាសម្របីទេឲ្យតែចាប់កណ្ដោបានច្រើននេះគេគឺឆ្មាល្អហើយមិនយល់ទេចឹងហ៎ចង់មានន័យថាស្វាយចន្ទីចង់ពណ៌ក្រហមឬពណ៌លឿងសំខាន់រសជាតិឆ្ងាញ់ដូចគ្នាឲ្យតែយើងប្រមូលផលបានច្រើនហ្នឹងហើយអូក្មេងខាងនោះគាត់ពងធ្វើអីអូឬគាត់ស្វាយចន្ទីអូនិយាយណោះអានេះវាបានច្រើនអូនបានច្រើនណោះអូអាកន្ត្រក់នេះប្រមាណថាម៉ាងគីឡូអូន3 10 3 10អាទូចអាទូចម៉ាងគីឡូ9 10 9 10ហ៎អញ្ចឹងវាបានច្រើនណាស់នេះហើយដល់ពេលដើររើសអញ្ចឹងទៅយកឲ្យម្ចាស់កសិដ្ឋានគេគិតឲ្យម៉ែនគេទៅយក10គីឡូអញ្ចឹងទៅ
គេឲ្យ4,000អូ1គីឡូ400ចឹង1គីឡូ400ហ្នឹងហើយគេទៅយ៉ាងនេះបងប្រុសយកកាសាណាគាត់ជួយសម្រាលដល់ជាជននៅទីនេះដូចបងប្អូនចឹងគាត់ទៅនេះពីរៀនពីអីចឹងទៅប៉ាម៉ាក់មកធ្វើការក្នុងចកាហើយបងប្អូនទៅនេះទៅរៀនមកជួយរើសក្រក់ស្វាយកន្ទីឲ្យបងប្រុសចាក់កាត់ឋានទៅថ្ងៃចឹងទៅជួការគាត់បាន5,000ទៅ10,000នេះសម្រាប់ពុកម្ដាយបានបាត់ទិញសភើទិញអីខ្លួនឯងម្យ៉ាងតែទៅហើយហឺមួយថ្ងៃចឹងបាន1គីឡូត្រូវណាខាន់តាប់ជាក្រាម20អូអូបងដល់25ទៀតនោះឃើញទេអញ្ចឹងបានថាមួយថ្ងៃអឺទៅបំផុតក៏បាន5,000ដែរអញ្ចឹងបើគាត់រើសបានច្រើនបានដល់ទៅ10,000ជាងហ៎នឹងជួយសម្រាប់ពុកម្ដាយបានច្រើនណាទិញសភៅកតាបកបោរៀនអីហ្នឹងចាំបាច់ស្ពឹងពុកម្ដាយស្អីព្រោះធានាការសិក្សាថ្ងៃអាទិត្យថ្ងៃអីមករើសមកហើយប៉ាម៉ាក់ធ្វើការក្នុងចការទៅអេម្យ៉ាងទេតើក្រៅពីការសិក្សាធានាធានាដើរលេងលេងក៏បានលុយដែរហ្នឹងហើយមកឥឡូវបានតើជួយសម្ភារក្មេងៗប៉ុណ្ណឹងបានឲ្យបងអូនរើសទៀតយើងទៅណោះចាំសិនណាអូនចាំសិនណាអូនដើររើសបានច្រើនអ่ะទៅណោះហើយម្យ៉ាងតែម្ចាស់កសិដ្ឋានគាត់ចិត្តល្អមែនតើគាត់ដាំដុះបានផ្លែបានផ្កាអញ្ចឹងគាត់ឲ្យក្មេងៗក្រៅពីការសិក្សាមកថាប្រមូលផលហ្នឹងទៅយកឲ្យគាត់គាត់ឲ្យ1គីឡូ400ហើយមួយថ្ងៃបាន20គីឡូជាងយើងគិតជាលុយ8,000ទៅ10,000តែដល់ហ្នឹងហើយហ្នឹងធូរស្រាលនេះហើយធូរស្រាលសម្រាប់ទុកឪពុកម្ដាយបានហើយឃើញទេហើយនេះថាចេះរកលុយតាំងពីក្មេងទៅណោះណោះទៅយកបានណាក៏ស្បបបក្រៅបាយទីឈូកពេញក្រុមដើមទៅណោយកបាងមកណែខ្ញុំរើសទៅមកផ្លែតសោះបានឡើងចង់កន្លះបាវហើយអូទៅណោកុំមកកុហកអោះបាវហ្នឹងខ្ញុំរើសតាំងពីផឹកមិញហ៎អូណែណែពីរណោឯបាននិយាយចឹងថាតំណាំដៃស៊ូប្រម៉ូផលនិយាយគឺមានស្វាយយ៉ាងទីហ្នឹងហើយយើងគ្រាន់តែដើរឬក្រោមដើរមកយើងអង្គុយកាត់យកគ្រាប់ហ្នឹងទៅជីកាងហើយបាត់ហើយនៅពេលដែលយើងប្រម៉ូផលគឺយើងអត់អាចប្រម៉ូពេលយើងដើរឬក្រោមដើរមកមិនចេះតែកាត់យកគ្រាប់ស្វាយយ៉ាងទីយើងទុកអ្នកផ្លែចោលទីទីទីកាណាហ្នឹងមិនចឹងតែថានៅពេលដែលយើងស្អែកឡើងគឺយើងមកប្រម៉ូផ្លែដែលវាជ្រុះថ្មីយើងមើលមិនដឹងវាច្រឡំគ្នាអូវាលីឡំគ្នាណាយើងដឹងថាណាទៅមិនជ្រុះដល់ពេលយើងដាក់វាពៀសវាពៀសកាទៅហ្នឹងហើយហើយណាមួយពេលយើងប្រមូលផលយើងដាក់វាម្ដុំហើយចិត្តដាក់លើក្បាយក្បាយដើមទៅវាអាចខ្វះជីជីដើម្បីជំនួយដល់ស្វាយទីយ៉ាងទីទៀតមួយយ៉ាងហ្នឹងតើអូបាទស្វាយទីសូប្រមូលផលដល់សាដល់ពេលយើងប្រឡេះវាទៅវាក៏អូហ្មងហើយពណ៌វាដូចជាពូអញ្ចឹងតើថានេះអាយើងចូលវិញពិបាកប្រឡេះវាឈីពេកហ្នឹងហើយដោយសារតែវាទៅໄຟច្រើនហើយពិបាកប្រឡេះមកលឺលោះអាំងទៅប្រមូលក្រុមដើមមួយទៀតទៅច្រើនហ្នឹងមករ៉ូណូគេអត់ចង់ដាច់យ៉ាងនេះហ្នឹងហើយដោយសារវាចូលពេកស្វាយយ៉ាងទីនេះអត់សូវមានផ្លែជ្រុះទេឬសាហ្នឹងរើសមិនឈ្នះក្មេងក្មេងតែតនេះពីរៀនអីហ្នឹងអ្នកធំអ្នកអីគេមករើសមុនយើងទៀតអូលឿនហ្មងនោះហ្នឹងហើយនោះបើចង់ប្រមូលផលស្វាយយ៉ាងទីនោះទៅដាក់ទីកាខាងនោះបានសម្បូរឈូសពេញដើមតែក៏ទៅខ្ញុំធ្លាប់តែញ៉ាំស្វាយយ៉ាងទីឆ្អិនស្រាប់ស្រាប់ហ៎តែបានមកប្រមូលផ្ទាល់អញ្ចឹងដល់ពេលមកប្រមូលផ្ទាល់អញ្ចឹងម្យ៉ាងដែរតាThank you.
គាត់បេះនៅខាងជើងហ្មងយើងមកចកាខាងនេះគេរើអស់រលីងហើយមកប៉ុន្មានទៅទៀតបងបាយហើយបាយហើយហ៎ចាំសម្ញាក់សិនមកណោះសម្ញាក់បាយស្អត់ទេសម្ញាក់បាយចាំមិនបានច្រើនទៅណោះណោះអូណោះអូយមកមកមកឡានទៀតណោះច្រើនណាអូរសាខ្ញុំស្មាតើមនុស្សតិចមនុស្សច្រើនមែនទែនមកវារឿងខកស្វាយយ៉ាងទីហើយរឿងដាក់អត្រាហ្មងមែនរឿងដាក់បាវដូចយើងហ្នឹងហ្នឹងហើយបើយើងរឿងដាក់បាវយើងលក្ខណៈមករើសកំសាន្តមករៀនផងអីផងតាដល់ពេលដល់ម៉ោងគេត្រូវរើសខកស្វាយយ៉ាងទីគេទៅទាំងក្រុមទាំងក្រុមច្រើនណាអញ្ចឹងមិនខំថ្ងៃៗវាប្រមូលផលម្ដងមកហត់តោណោះតែមុនគេថ្លឹងគេត្រូវចាក់បាត់នេះសិនហើយបន្តមកគេកាប់គេថ្លឹងហ្នឹងហើយចាំបាច់ចាក់យ៉ាងទីហាដោយសារគេផលិតមើលចង់ដឹងថាគេក្របនឹងល្អអត់ព្រោះមានក្របខ្លះក្របខ្ចីគេអត់យកគេត្រូវការយកទៅក្របចាស់អូណាអូណាគេក្របធំធំតែក្របអត់ល្អក្របប្រមូលបានច្រើនណាស់ពីបាវហ្មងពីបាវវត្តទីច្រើនខ្ញុំក៏បានចិត្តកន្លះបាវដែរណែនោះយកប្រពន្ធនឹងទៅថ្លឹងគិតលួយគេដែរខ្មាស់គេអូម្យ៉ាងណាទៅពេលដែលគាត់សម្រាប់ពីការងារធ្វើស្រែចម្ការគាត់ឆ្លៀតពេលមកប្រមូលផលដោយសារម្ចាស់កសិដ្ឋាននេះបើឱកាសឲ្យគាត់ទៅថាប្រមូលផលហើយយកក្របស្វាយអន្ទីនឹងមកគាត់ទៅឲ្យ1គីឡូ400ហ្នឹងហើយអញរដ្ឋថាបានចំណាយជីវភាពទៅដល់ប្រជាជននៅក្នុងភូមិក៏ដូចគ្នាក្មេងតនីពីសិក្សាអញ្ចឹងណាគិតមើលស្វាយអន្ទីក្នុងចម្ការរបស់គាត់ក៏ប្រើពឹងកម្លាំងរបស់ប្រជាកសិករនៅទីនេះពេលតនីនឹងមកជួយរើសគ្រាប់ហើយយកមកឲ្យគាត់វិញហ្នឹងផ្លិតទៅថាចៃម្លែកថាបបិសោតការងារក៏ដូចជាថាជួយសម្រាដល់អ្នកភូមិនៅទីនេះផងហ្នឹងហើយហើយគិតមើលឃើញបងប្រុសមិនក៏ឃើញក៏គាត់យកមកចាក់ណា3 4បាវអញ្ចឹងថាគេមកគីឡូ400មើល10គីឡូ4000យ៉ាងទីក៏30គីឡូ30គីឡូ12000ហ្នឹងហើយអញ្ចឹងមិនខកឃើញបងប្រុសមិន3 4បាវនេះអូច្រើនណាស់ហើយគាត់រើសបានច្រើនតែសំខាន់ខ្ញុំក៏បានខ្លះដែរចិត្តកន្លះបាវដែរតើហើយទៅខ្លងយកលុយពេលតែគេចាក់ប្រណិតមើលបាននេះគឺមានបងប្រុសដែរគាត់ជំនុំមកឲ្យម្ចាស់កាត់ខាណាគឺគាត់ត្រូវមើលគ្រាប់ស្វាយគេទីណាខូចខ្ចីអីចឹងគាត់ត្រូវរើសចេញអូហ្នឹងហើយដល់ពេលគាត់ទុកតែល្អល្អដាក់ក្នុងបាវឲ្យបងបងដែរគាត់ដើររើសមិនហ្នឹងខ្លងចិត្តលុយទៅអូម្យ៉ាងតើដល់សានោះនេះគាត់មើលអាគ្រាប់ណាល្អគាត់ប្រមូលចោលនៅពេលដែលគាត់ប្រណិតរួចរាល់ហើយគាត់ចាប់បាវយកទៅខ្លងអញ្ចឹងនេះទៀតខ្ញុំចាក់ឲ្យគាត់ប្រណិតដែរដើម្បីខ្លងយកលុយគេដែរបន្តិចហ្នឹងមិនមែនចាក់ខ្មាស់គេអីខ្មាស់គេមិនក៏ឡាំងញូឈាមខំរើសមកប្រឹកដែរយើងមកហោចការងារបានរៀនធ្វើពីគាត់ហើយបបិសោតហ្នឹងបបិសោតយកប្រពន្ធហ្នឹងទៅចិត្តលុយគាត់ទៀតក្របណាស់អុយក្របណាស់អត់ល្អចឹងគេរើសចេញហើយគេជាប់បើយកមកថ្លឹងទីនេះថ្លឹងតាមវេនអ្នកម្ដងម្នាក់ម្ដងបើកលុយហ្នឹងបងស្រីអ្នកកាត់លុយអូបានច្រើនឃើញទេអូបានដល់វេនខ្ញុំហើយវេនខ្ញុំហើយខ្ញុំបានច្រើនណាអីមើលបានម៉ានបានជិត5គីឡូដែរតើបានលុយហើយបង5គីឡូគិតអត់លោកយាយតើពេញមកបេហ្នឹងអូប្រាប់ឲ្យតាថាមកបានរៀនបានសូវហើយគឺរើសគាត់ទៅមិនអាចជិះខ្មាស់ទេចាឥឡូវអានឹងឲ្យគាត់មកណាអីខ្ញុំឲ្យមកអត់គ្រប់មកបេបាន5គីឡូតែអត់អីទេកាំទៅនេះយកមើលទៀតហើយសលេងទៅជៀកកាំអីអើងកងហ្នឹងដល់សាដោយសារនៅទីនេះគឺជាកសិដ្ឋានបានសាច់ចន្ទីហើយបងប្រំចាក់កសិដ្ឋានក៏គាត់សាក់លបងសងផ្ទះអញ្ចឹងសត្វជាកម្មដែរទៅដោយសារតែជាកម្មទឹកមកជាកម្មក្នុងសមុទ្រជាកម្មនៅបាយថ្លៃរ៉ាណូត្រូវហើយដោយសារតែមើលផ្ទះជាកម្មឡើងប៉ុណ្ណាណីហ្មងសាងសង់ស្អាតចង់ដូចផ្ទះមនុស្សហ្នឹងអាជាកម្មបើយើងចង់អញ្ចឹងតើយើងសង់ផ្ទះស្អាតហើយធំបើវាមិននៅ
កាន់ទៀតដែលគេប្រមូលផលពីក្រោមដើមហើយគេប្រឡាយយកគ្រាប់យកមកហាលលើបេតុងបែបនេះអូហាច្រើនដល់កដល់សានេះហ្នឹងហើយធ្វើមើលគ្រាប់វាធំធំល្អមែនអាចន្ទីដើមថ្មីវាទំផ្លែដំបងអញ្ចឹងគឺផ្លែធំធំហើយនៅពេលដើមមានចាស់ទៅផ្លែច្រើនវាហើយយកប្រមូលផលច្រើនដងផ្លែយូរយូរទៅវាតូចទៅតូចទៅហើយយើងត្រូវហាលើកម្រាលបែបនេះយកអាចហានៅលើដីបានទេព្រោះថាចន្ទីដែលយើងយកប្រឡាក់គ្រាប់ហើយហាដំបងនោះគឺវាសើមអញ្ចឹងបើយើងហាលើដីវាប្រឡាក់ហើយអញ្ចឹងទៅវាអត់មានអនាម័យទេហើយយើងហាលើដីទៅវាសើមសើមវាអាចជាប់ដីប្រឡាក់ឃើញសាច់ចន្ទីនេះមានឃើញសើមសើមហ៎ឯសារតែគាត់សាច់ចន្ទីនេះគឺយើងទៅប្រឡាក់មកថ្មីថ្មីអញ្ចឹងទៅយើងត្រូវសម្ដៅហានៅកម្រាលបេតុងបែបនេះអូយើងហាអញ្ចឹងប្រហែលថ្ងៃវាស្ងួត2ទៅ3ថ្ងៃទៅពេលហាទៅថាវាស្ងួតហើយយើងជក់បាយអូកសិដ្ឋានស្វាយអន្ទីនៅនេះធំដល់ដល់សាហើយមួយឆ្នាំពេញឆ្នាំប្រមូលរាប់សិបតោននេះហ្នឹងហើយគឺប្រមូលបានច្រើនណាស់ដល់សាតែនេះគឺជាដីស្វាយអន្ទីអញ្ចឹងទៅគេប្រមូលផលរាល់ថ្ងៃហើយឥឡូវនេះមុនហ្នឹងយើងមិនប្រមូលស្វាយអន្ទីយកទៅហានៅកន្លែងទៀតមែនទេហ្នឹងហើយអញ្ចឹងដើម្បីទុកកន្លែងនេះកន្លែងបេតុងនេះយកស្វាយអន្ទីថ្មីយកមកហាទៀតឲ្យវាទលាយเนาะដើម្បីយើងប្រមូលអាដែលវាស្ងួតហើយយើងយកទៅហាលនៅកន្លែងនោះវិញកន្លែងនេះហ្នឹងហើយបែបនេះបើស្អើយើងខំកន្លែងនោះចៀតចឹងទៅយើងដាក់ចូលឃ្លាំងសិនបងចាំទីគេយកមកលាងទៀតហ្នឹងហើយនៅពេលដែលគេកលះមកពីក្របដើមគេយកមកលាងឲ្យស្អាតណាគេយកទៅហាលអូខ្ញុំស្មៅគេដាក់ក្រៅគេបាញ់ទឹកយកហ្មងអូទៅណូយកខ្នោះអណោះមកតែសាហ្នឹងហើយជួយកាយព្រៀបឲ្យស្មើព្រួយគ្រប់សាច់អន្ទីដែលបងប្អូនកសិករដែលគាត់ប្រឡាក់ទីក្រមដើមមកហ្នឹងគេដល់គេថ្លឹងហើយគេរើសស្អាតហើយគេយកមកហានៅកន្លែងបេតុងហ្នឹងហេថ្ងៃមករៀនអីគេប្រហែលឲ្យខ្ញុំធ្វើខ្ញុំខំប្រយ័ត្នឲ្យធ្វើរៀនទៅដល់អីហ្នឹងបងខ្ញុំចេះតាណាព្រៀបឲ្យស្មើមកដល់គេហ្នឹងហេធ្វើការងារនេះអត់មានអារម្មណ៍ថាហត់ទេដេសាមិនចឹងអានោះក៏ធ្ងន់ណាស់រ៉េណូធ្ងន់ធ្ងន់ណាស់ប៉ុន្តែដេសាស្វាយយ៉ាងទីក្អូបហ៎អូចឹងតើសោះហត់ទេស្វាយយ៉ាងទីគឺមានក្លិនក្អូបអញ្ចឹងក្បាលស្វាយចន្ទីនៅពេលដែលយើងប្រឡេះពីក្រោមដើមមិញហ្នឹងព្រោះអីផ្លែស្វាយចន្ទីខ្លះអាទុំៗជោជ្រៀងជ្រៀងហ្នឹងពេលដែលយើងប្រឡេះមកมันដោយសរសៃដោយសាច់ព្រោះវាទុំជ្រៀងជោអញ្ចឹងអាសរសៃវាស្វិតណាស់រ៉េណូបែបចាញ់ហ៎នេះវានៅជាប់អញ្ចឹងហ្នឹងហើយអញ្ចឹងគេត្រូវតែយកកន្ធែមកកាត់ក្បាលវាចេញបងជួយកាត់ឲ្យរ៉េណូធ្វើព្រោះរ៉េណូមករៀនច្រឡំនេះឃើញឃើញអញ្ចឹងកាត់ករណីអីយើងបោះនេះទៅណូនេះរ៉េណូណែសុទ្ធតែជាប់សរសៃទាំងអស់កាត់អត់អូយើងត្រូវកាត់ចឹងទៅដល់សាណោះចឹងអង្គុយដាក់នៅក្នុងឃ្លាំងមែនលួងល្អមែនបើសាតាចេព្រោះអីផលិតផល
បោះនៅក្នុងស្រុករបស់យើងគឺនាំចេញទៅបរទេសមិនមែនលក់តែក្នុងស្រុកយើងណារ៉េណូអញ្ចឹងយើងត្រូវគិតពីគុណភាពនិងអនាម័យណាចូលកាត់លឿនគាត់មកនោះខ្លួនគាត់ប៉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 
ែវានេះវារបោតខ្លួនវាអត់ទេត្រូវកាត់ទៀតខ្ញុំជួយបាប៉ុណ្្នឹងឯងបងខ្ញុំទៅមុខទៀតហ្នឹងណាហើយតែប៉ុណ្្នឹងឯងអរគុណច្រើនបងហ្នឹងហើយរ៉េណូគុំលេងសើចមួយគាត់ណាបាននេះជំនាញខាងកាត់គឺគាត់ហ្នឹងហ្មងប្រយ័ត្នយកតែប្រហែកាត់ផុយហ្មងតែសិនទេបងខ្ញុំនេះក៏ពីកសិករហើយនឹងអ្នកធ្វើការនៅក្នុងកសិដ្ឋាននេះណាគេប្រមូលគ្រាប់ស្វាយចន្ទីចម្ការហើយគឺយកមកហាលលើបេតុងនេះហាលរយៈពេល2ថ្ងៃស្មោះបានយកទៅដាក់ក្នុងឃ្លាំងអូនេះឃ្លាំងសម្រាប់ស្តុកគ្រាប់ស្វាយចន្ទីណាណាអូនេះគឺជាផលសម្រាប់ស្វាយចន្ទីរសារណាមិនតន់ទេនេះគ្រាន់តែជាផលចុងក្រោយបន្ទាប់ពីយើងហាលរយៈពេល3ថ្ងៃស្ងួតគឺយើងយកមកដាក់ក្នុងឃ្លាំងហើយយើងចាប់ដាំច្រកបាយដែលរណោទីមើលមកបាយមានប៉ុន្មានគីឡូបាយនេះហ៎មើលទៅធំដល់ដល់សាននេះលើកមើលយីធ្ងន់ណាស់ហ្នឹងខ្ញុំគិតថាមកបាយបន្តិចក៏80ទៅ90គីឡូដែរត្រូវហើយបាយនេះអត់ដល់100គីឡូទេធម្មតា80គីឡូទៅ90គីឡូទេត្រេណូទៅតាក្រៅទៅជួយការងារពួកគាត់ទៅគាត់មកបានគេប្រមូលតាកន្លែងមួយទៀតហើយយកទៅដាក់ណាវិញអូធ្វើហោចឹងអីទៀតបញ្ញានេះរសាហើយទៅណោហើយណាមកតើតោះមើលទៅមួយអត់ពប់កន្លែងនេះគឺកន្លែងដែលគេហាសម្រាប់នៅពេលដែលគេហាមួយថ្ងៃពីរថ្ងៃរៀងស្ពួតអញ្ចឹងទៅគេយកទៅដាក់ក្នុងបាយការងាររកខ្វាច់កន្តិចជាមួយបងបងជាកតនឹងអ្នកភូមិអ្នកធ្វើការងារហ្នឹងហើយគឺទៅពីបែបហ្នឹងកម្របានគេរសាជាពិសេសបានប្របាស់ដៃជាមួយពួកគាត់ចឹងម្យ៉ាងដែរតាសុខាយទៀតអ៊ូអចឹងយើងត្រូវដើរតាមផ្លូវអត្រាក់ហ្នឹងរហូតបានដល់កន្លែងដែលពួកគាត់ប្រមូលផលមែនរសាហើយឆ្ងាយអត់ចឹង
អូបើដើរតាមផ្លូវត្រកឆ្ងាយបើយើងចង់ឲ្យលឿនហើយឲ្យឆាប់ដល់ណាយើងដើរកាត់តាមផ្លូវចូលចការទៅគឺមានផ្លូវវាងតាយើងដើរទៅដល់ហើយហើយបើហាផ្លូវនេះទុកសម្រាប់អត្រកជីកាតាបើអត្រកជីចូលក្នុងចការមិនបានឬមិនឃើញទេដើមសាយទីខ្លះពងចេញផ្កាខ្លះទំដំរៀងចទើចទើហើយចូលជីចូលទៅបាក់មែកបាក់អីរយផ្កាអស់ហើយមិនខាតយើងអ៎អូចឹងទេខ្ញុំមិញរកដើរតាមផ្លូវអត្រកតាខ្ញុំមិនរមដល់យូរណាហ្នឹងហើយចូលបាត់បែបបែបណាហើយរនោឯងដើរមកដល់ផ្លូវហ្នឹងមានសង្កេតមើលឃើញថាខាងដើមដៃគេដើមសាយទីពណ៌ក្រហមខាងឆ្វេងដៃដើមពណ៌លឿងហើយចុះមិនម្ចាស់កន្លែងស្វាយចន្ទទីហ្នឹងគាត់ដាំជាហៀងលឿងជាហៀងក្រហមអញ្ចឹងអាចនិយាយបានថាជាសិល្បៈនៃការដាំដុះអូហូតាមអញ្ចឹងស្អាតស្អាតគ្នាបើបានក្រហមក្រហមយើងចូលក្នុងកន្លែងស្វាយចន្ទទីក្រហមទាំងអស់ហងព្រាលហ្នឹងហ្មងណាហើយដល់បានចូលកន្លែងលឿងលឿងអស់ហ្មងមិនបានខ្ញុំអត់នោះរេណូឯងណាជាត្រាក់ទ័រជាមួយនឹងអ្នកភូមិដើម្បីមកប្រមូលខកស្វាយចន្ទទីហ៎មិនទៅដោយសារឆ្ងាយពេកមែនមែនទេដោយសារចង់ឲ្យរេណូឯងដើរកាត់ផ្លូវកាត់តាមចកាឃើញមើលទេសភាពស្រស់ស្អាតគ្នាដល់ចូលចំការសាយន្ទីពណ៌ក្រហមក្រហមដល់ពេលយើងម្ដងមកផ្លូវកាត់ចូលចំការមួយទៀតចូលពណ៌លឿងឃើញពណ៌លឿងឲ្យស្រស់គ្នាយ៉ាងហ្មងដល់ពេលដាក់កាត់មកផ្លូវទៀតក្រហមអញ្ចឹងថាក្រហមលឿងក្រហមលឿងគេដាំគេដាំនេះណាគេថាមកចំការហ្នឹងហ្នឹងហើយគេអត់ដាំជ្រុកច្បូកក្បោចូលគ្នាទេមកចំការគេដាំក្រហមចំការគេដាំលឿងចំការដាំក្រហមម្យ៉ាងណែទៅគាត់ពេលមកដើរដូចតែសារនិយាយអញ្ចឹងបានឃើញរូបភាពសិល្បៈមួយប្លែកភ្នែកហ្មងណៃអាយកសិករខ្លះដែលគាត់មានចការស្វាយចន្ទទីហ្នឹងខ្នាតតូចលក្ខណៈបែបគ្រួសារនៅពេលស្វាយចន្ទទីចាប់ដើមឲ្យផលចឹងគាត់ដើមផាច់ចែឥឡូវចូលឆ្នាំខ្មែរចាំដល់ហើយអូចាំថានៅពេលដែលស្វាយចន្ទទីចាប់ដើមឲ្យផលគឺជាសញ្ញាមួយថារដូវចូលឆ្នាំខ្មែរចាំដល់ហើយហ្នឹងហើយអញ្ចឹងទៅពួកគាត់សប្បាយចិត្តនៅពេលបានប្រមូលផលចឹងទៅគាត់លក់យកលុយទុកថ្ងៃចូលឆ្នាំខ្មែរណាឃើញឥឡូវដើរមកដល់ចការស្វាយចន្ទទីពណ៌លឿងវិញអូដល់សាណែភុំភុំល្អមែនហ្នឹងហើយឡើងដូចល្ហុងហើយហ្នឹងហើយក៏អូមែនទេនឹងក៏អូបមកណាចិត្តដល់ខ្ញុំដើរកាត់កានេះមួយទៀតគឺដល់កន្លែងគេប្រមូលផលហើយមួយយ៉ាងនេះទៅដល់សាដើមស្វាយចន្ទទីឃើញមានពណ៌ផ្លែខ្លះពណ៌លឿងទៅហើយខ្លះពណ៌ក្រហមប៉ុន្តែមានពណ៌បៃតងបើមានពណ៌បៃតងនេះដូចភ្លើងស្តុបអញ្ចឹងចាស់ស្លឹកនេះមានពណ៌បៃតងអូមែនទេនេះស្លឹកបៃតងហានេះក្រហមផ្លែក្រហមហើយដល់ផ្លែនោះលឿងចិត្តកាមុនលឿងលឿងនឹងស្វាយចន្ទទីពណ៌លឿងថាប៉ិតមែនពណ៌លឿងឬណូពណ៌មាសរក្សាយីចឹងក៏ត្រូវដែរពណ៌មាសរក្សាអីនៅពេលដែលយើងលក់ស្វាយចន្ទទីបានយកលុយទៅទិញមាសទៅហើយពណ៌នេះពណ៌មាសហើយបើក្លិនក្លិនលុយទេក្លិនលុយតែជ្រូកស្វាយចន្ទទីឡើងពេញអត់មានអ្នករើសចឹងរក្សាអូអត់តដល់មកគេតែតិចទៀតមករើសអត់តាន់គ្នាគ្នាទេមកហើក្លិនកឡូលក់យកលុយណែអូច្រើនណែអូខាងនោះច្រើនណាឃើញច្រើនចឹងឯណាតែពេលចាប់ដើមបងបងកសិករហ្នឹងអ្នកធ្វើការនៅក្នុងកសិដ្ឋានហ្មងមកផ្លិតឬអស់លុយហ្នឹងឬអត់ទាន់ប្រវត្តិទេតាមសាច់ទៀតខុសពីតាមផ្សេងផ្សេងខុសមិនទៅដោយសារគេតាមផ្សេងផ្សេងប្រមូលថាដល់ពេលប្រមូលផលប្រមូលតែម្ដងពីរដងគឺយើងលេខប្រមូលបានទៀតហើយដោយសារយើងប្រមូលអស់លឿនអញ្ចឹងណាតែបើស្វាយចន្ទទីនេះវិញខុសគេតែនោះឯងសាក់មើលហ៎មានផ្កាមានក្តឹបមានផ្លែខ្ចីផ្លែចាស់ផ្លែទុំឃើញហ៎នៅផ្ដុំគ្នាហ្មងណាម្ដងដល់ពេលនេះតែទុំវាជ្រុះមកមុនណាឃើញហ៎ជុំយើងរឹងបន្តមកមានអាចាស់ហ្នឹងវាតបដើមទុំជ្រុះមកទៀតហ
ើយដល់ពេលខ្ចីចាប់ដើមទៀតអាផ្កាផ្កាមកក្រោយហ្នឹងវាចាប់ដើមទៀតគឺយើងប្រមូលផលបានយូរមែនទែនរហូតដល់ទៅខែឧសភាមិថុនាបានយើងប្រមូលអស់ហើយបើហើយយើងរើសពូជបានត្រូវល្អវាស្វាយអំពីណាដែរគេផ្សំមកបានល្អអញ្ចឹងយើងប្រមូលផលបានវិញយើងយូរជាងហ្នឹងទៀតហ៎ត្រូវឲ្យសំខាន់ការជ្រើសរើសពូជកាលណាយើងជ្រើសរើសពូជល្អទៅធ្វើឲ្យវាទទួលផលបានច្រើនហើយបានយូរទៀតហ្នឹងហើយអូរសាននេះមួយឈូសចោលពេញដីស្ដាយដល់ហើយឈូសពេញដីហ្មងនេះតិចទៀតហ្នឹងអ្នកភូមិគេមកបលេះខប់ស្វាយយន្តីអស់លើហើយតែបើសិនជាយើងលក់ទាំងសាច់បានទៀតល្អមកដល់សាហើយច្រើនច្រើនណាចង់យកសាច់ហ្នឹងណាហ្នឹងហើយអញ្ចឹងអត់ទេនេះបលេះក្របយកឲ្យបងមកចាក់កសិដ្ឋានទៅហើយរឿងឯងយកសាច់ហ្នឹងទៅនេះនិយាយចឹងចកាស្វាយយន្តីនេះធំដល់សាដើរឡើងមកសតុះអត់ឃើញបងបងតែគាត់មកប្រមូលផលស្វាយយន្តីមិញផងហ្នឹងហ្នឹងហើយនោះគាត់ដល់ខាងមុខអត់ច្បាស់ឆ្ងាយដែរអូនេះណូត្រាក់ទ័រដែលដឹកបងបងកសិករដែលគាត់ត្រូវមើលប្រលេះគ្រាប់បាយន្ទាជុំមួយតោះអញ្ចឹងបានថាចេះហើយនៅខាងមុខនេះអូប៉ុណ្ណឹងណាអូពូគាត់ហ្នឹងអូលឿនណាស់ណាហេទៅបលីជានីប្រាក់ឯណូមិនយឺតបានអីសតើសាច់អញ្ចឹងមានគ្រាប់ហ្នឹងណាដឹងអីមានគ្រាប់ឯណូបើយើងមកក្រោយគាត់ហ្នឹងហើយនឹងមានគ្រាប់ហ្នឹងឃើញមានជួយតែមកជួយក្រោយក្រោយហ្នឹងឯងបើយើងចង់បានគ្រាប់សាច់ទៅជឿតែយើងដាក់អន្ទឹមគាត់ហ៎អូពួកគាត់លឿនណាស់អូឡៃទៅហើតាមក្រុមដើមមួយគាត់ឯនេះយើងប្រលេះអានៅលើដើមហ្នឹងមកទៅរសាយើងបេះលើដើមយូរហើយណ៎មានជាប់តក់ប្រឡាក់អីបើចង់បានតែដាក់អន្ទឹមគាត់ហ៎មកទៅលើ